like my real sound man យំមិញទៅណាសន្យានឹងបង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 មិញក៏ស្រស់នួនឡងអូនមិនព្រមឆ្លងឆ្លើយយំមិញទៅណាសន្យានឹងបងមិញក៏ស្រស់នួនឡងអូនមិនព្រមឆ្លងឆ្លើយអូនភ្លេចរឹសចិត្តអូននឹងចង់កន្តើយអូនភ្លេចរឹសចិត្តអូននឹងចង់កន្តើយសូមឆ្លើយទូរស័ព្ទមកបងស្បាយអរ៉ាមិញក៏ចាំពេលអូនមកជិតចាំមកសាប់ប្រាប់ស្រីណាថ្លៃយំមិញទៅណាសន្យាថាស្នេហ៍តែពេលនេះអូនប្រែឲ្យបងខកចិន្តាយំមិញនោណាសន្យាថាស្នេហ៍តែពេលនេះអូនប្រែឲ្យបងខ្វល់អរ៉ាទូរស័ព្ទរកអូននៅក្រៅតំបន់សេវាទូរស័ព្ទរកអូននៅក្រៅតំបន់សេវាស្នេហ៍ថានៅឯណាឬក៏អូនមករកបងស្នេហ៍ស្នងចាំបងឲ្យកំព្រាចិត្តបងមិនមែនម៉ាស៊ីនបច្ចេកទ្រីនបងស្រីស្រាញ់រកក្នុងវីតាមីនអស់កម្លាំងស្លេកស្លាំងរកត្រាំវីតាមីននឹកអត់ទើអត់លុយទៅលក់កំភ្លើងណាំជីនយិនសិនមួនខ្មៅសិតទៅគ្រឿងប្រូតេអ៊ីនមានកម្លាំងខលច្រើនទូរស័ព្ទមកឆេះស៊ីមតិកូបងអត់សាំងអត់មានអ្វីធីនធីនគិតច្រើនខួរកញ្ញាញ់កុំមនីជាងណេនីនថៃឥឡូវគេនៅតែត្រថាស៊ីនពុកមាត់បងសមែនសមាមដូចជាផ្សារចូលចិនទៅទិញឡាមឲ្យអីបានជាយុបកាច់បកិនយុគមិញនោណាសន្យាជួបមុខអូនឲ្យបងកើតទុកអូនខឹងបងឬអីយុគមិញនោណាសន្យាជួបមុខអូនឲ្យបងកើតទុកអូនខឹងបងឬអីបើអូនខឹងនឹងគេសូមតែអូនអាឡ័យប្រថ្លៃកំពុងតែរងចាំជីវ៉ាជីវ៉ាបងចាំយូរណាស់អីក៏មិនបានចិត្តម្លេះខ្ញុំខ្ញុំតែចាំយូរណាស់អីក៏មិនបានចិត្តម្លេះខ្ញុំខ្ញុំពុទ្ធោខ្ញុំដំធុងដំឆ្នាំងព្រោះអីរ៉ាក់ឡើងសាំងទៅជាអូនមិនបានមកឬក៏សំដីបងស្មោករោឲ្យបងចាំមកមិនទៀតទ្រង់បងអាយ៉ាទៅហើយខោបរមុំរមុំបានហើយនាងកដោបតិចជួបត្រមួយកដលលៀងទៅទឹកមុខចោកបោកបោកមួយចោតជួបអត់ទឿផឹកជាមួយនឹងកែស្រាផឹកមួយសន្ទុះក៏មើលកូនឃើញព្រះសិដ្ឋិនវិលលៀងតំឡើងខត់និងម៉ូនីកាហើយក៏ឃើញនាងបណ្ដាចាជួបជាមួយកុមារទេពកំពុងតែចោបញ្ចុកអាហារខ្ញុំក៏ទៅបាក់ទូទឹកកកនៅក្នុងផ្ទះក៏គ្មានអាហារតែតដក់អត់ពិសីមានតែជក់នឹងផឹកស្រាដឹងថាខូចទៅសុខភាពតែវាជួយសម្រួលចំណាក៏បោកលុយមានតែការអិចស្បាយខ្ញុំមិនខ្ជិលក្តៅក៏ហើយលេបបង្កាក់កំបិតអាហារលះហើយរួចហើយបងបាត់អូនស្រីស្វើណែងទីលងខ្លាចធ្លាក់ទៅលើដីបើមិនបានជួបស្រីប្រហែលជាស្លាប់ហើយយប់មិញនោណាសន្យាជួបមុខអូនឲ្យបងកើតຕົកអូនខឹងបងរឿងអីយប់មិញនោណាសន្យាជួបមុខអូនឲ្យបងកើតຕົកអូនខឹងបងរឿងអីបើអូនខឹងនឹងគេសូមតែអូនអាឡ័យអាណិតប្រុសក្រំថ្លៃកំពុងតែចាំស្នេហាអើយស្នេហាគូសួរសំណួរមិនសួរពួកបរិញ្ញមកលេងខ្មែរជិះសិតតែអេឡកូគូសួរមិនសួរខ្ញុំគិតឡើងកញ្ញាខួរព្រោះតែសំណួរអូនផ្លិចបណ្ដំតែអូនមិនផ្ដំថាអូនមកជួបជីវ៉ាយកផុតរាត្រីក៏មកមិនឃើញអូនខលមករកជីវ៉ាអូយគិតអស់ចំណេះចិត្តសពុតដកដង្ហើមវាចង់ស្ទះមានតែមករកទៅស្ទះបងស្អុយសាតែមានកម្លាំងជិះកង់បរិញ្ញសរកស្រីម៉ោងមួយភ្លឺហើយរាត្រីកន់ឡងបងរងចាំនួនឡងអូនមិនព្រមឆ្លងឆ្លើយម៉ងមួយភ្លឺហើយរាត្រីកន់ឡងបងរងចាំនួនឡងអូនមិនព្រមឆ្លងឆ្លើយមករកដល់ផ្ទះអូនគេថាមិននៅឡើយមករកដល់ផ្ទះអូនគេថាមិននៅឡើយអស់ផ្លូវខ្ញុំហើយមកដឹកនៅផ្ទះចាំវិញ
បងចាំស្នេហា